បងទាំងអស់គ្នាថ្ងៃនេះសូមណែនាំជាមួយនឹង treatment ថ្មីមួយដែលមាននៅក្នុង My Beauty Care គឺជាមួយនឹង treatment anti aging treatment care របស់ Helan គឺផ្ដោតទៅលើការកឹបបន្តឹងស្បែកមុខចឹងសម្រាប់ treatment ហ្នឹងគឺផ្ដោតទៅលើសម្រាប់បងប្អូនដែលគាត់មានបញ្ហាស្បែកមុខយាធ្លាក់ស្បែកមុខរាងមានស្នាមជ្រួយជ្រួញមុខរាងធ្លាក់បឿឬមកក៏បងបងចង់បានស្បែកមុខតឹងហាប់ណែនបងបងអាចជ្រើសរើសជាមួយនឹង treatment Healand Anti Aging Treatment Care នេះបានគឺផ្ដោតទៅលើការកឹបបន្តឹងស្បែកមុខសម្រាប់បងបងដែលគាត់កំពុងតែមានបញ្ហាដែលខ្ញុំនិយាយខាងលើហ្នឹងអាចធ្វើការប្រឹក្សាយោបល់ធ្វើជាមួយនឹង treatment នេះបានមិនមានបញ្ហាឈឺឬមកក៏មិនមានបញ្ហាផលរំខានទៅលើស្បែកមុខបងបងទេកឹបភ្លាមឃើញស្បែកមុខបងតឹងហាប់ណែនឃើញស្បែកមុខបង firming តែម្ដងបងបងហើយជាមួយនឹង treatment នេះគឺយើងដើរជាមួយនឹងម៉ាស៊ីន Innozen ដែលជាម៉ាស៊ីនរបស់ Healand បច្ចេកវិទ្យាចុងក្រោយរបស់កូរ៉េគឺផ្ដោតទៅលើការកឹបបន្តឹងស្បែកមុខបងបងកុំឲ្យស្បែកមុខបងយាធ្លាក់ឬមកក៏បងបងតែមានបញ្ហាស្នាមជ្រួយជ្រួញបងបងចង់បានស្បែកមុខតឹងហាប់ណែនត្រឡប់មកវិញអញ្ចឹងបងបងអាចជ្រើសរើសដើរជាមួយនឹង treatment Healand Anti Aging នេះបានបងបងគឺយើងមានជាមួយនឹង step ជាច្រើនយើងមើលមកជាមួយនឹង formula foam គឺជាពួក foam លាងសម្អាតស្បែកមុខបានយ៉ាងល្អបងណាយើងមានការជំរុះកោសិកាស្បែកមុខជាមួយនឹង deep exfoliating gel ហើយយើងមានជាមួយនឹង Moist XQ mask នេះបងជាមួយនឹង mask នេះគឺជា mask ដែលជួយផ្ដល់សំណើមបន្តឹងស្បែកមុខយើងឲ្យមានលក្ខណៈ firming ត្រឡប់មកវិញយើងដើរជាមួយនឹងម៉ាស៊ីនដូចគ្នាហើយយើងមកជាមួយនឹង cream massage មួយប្រភេទដែលមានឈ្មោះថា XF High End Cream Massage គឺជា cream សម្រាប់កឹបបន្តឹងស្បែកមុខយើងមាន technique massage ជាមួយនឹងម៉ាស៊ីនបច្ចេកវិទ្យាចុងក្រោយដែលជាម៉ាស៊ីនមានប្រសិទ្ធភាពខ្ពស់ក្នុងការកឹបបន្តឹងស្បែកមុខបងបងឲ្យមានលក្ខណៈ firming តឹងហាប់ណែនត្រឡប់មកវិញសម្រាប់បងបងមានបញ្ហាស្បែកមុខយាធ្លាក់ឬមកក៏ស្បែកមុខមានផ្នត់មានស្នាមជ្រុះជ្រួញឬមកក៏បងបងកន្លែងនេះអីធំកន្លែងក្រោមថ្គាមនេះអីធំអីចឹងណាបងយើងកឹបឲ្យវា firm ឡើងមកវិញអត់មានការឈឺចាប់អីទេបងហើយសម្រាប់ treatment នេះគឺបងដើរភ្លាមឃើញប្លែកភ្លាមតែម្ដងហើយបន្ទាប់ពីយើងធ្វើការកឹបបន្តឹងស្បែកមុខនេះហើយយើងមិនដែលចោលទេបងបងជាមួយនឹងការបញ្ចូលវីតាមីនការបញ្ចូលវីតាមីនទាំងពីរនេះដើរជាមួយនឹងម៉ាស៊ីនដើម្បីធ្វើឲ្យស្បែកមុខបងមានលក្ខណៈ firming ហើយឃើញស្បែកមុខបងភ្លឺថ្លានិងមានសំណើមទៀតបងណាអញ្ចឹងសម្រាប់បងបងដែលគាត់មានបញ្ហាដូចដែលខ្ញុំបាននិយាយថាស្បែកមុខយាធ្លាក់មានបឿស្បែកមុខធំឬមកក៏ស្បែកមុខមានស្នាមជ្រឿជ្រួញបងបងអាចធ្វើការប្រឹក្សាយោបល់ជាមួយនឹងខាងពួកខ្ញុំបានជាមួយនឹង My Beauty Care ផ្ដោតទៅលើគុណភាពជាចម្បងឲ្យបងបងចូលមកគឺឃើញស្បែកមុខបងស្រស់ស្អាតត្រឡប់ទៅវិញណាបងបងអញ្ចឹងសម្រាប់បងបងដែលគាត់កំពុងតែមានបញ្ហាស្នាមជ្រឿជ្រួញស្បែកមុខអត់សូវតឹងហាប់ណែនស្បែកមុខមានលក្ខណៈយាធ្លាក់ជ្រាយស្បែកមុខជ្រាយបងបងអាចធ្វើការដើរជាមួយនឹង treatment anti aging treatment care នេះបានគឺឃើញភ្លាមសិទ្ធិភាពបងបងឃើញភ្លាមតែម្ដងហើយជាមួយនឹងតម្លៃរបស់ខាងពួកខ្ញុំគឺសមរម្យមែនតើបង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 ចំណាយត្រឹមតែ40ដុល្លារឯងបងបងគឺបងបងបានជាមួយនឹង treatment anti aging treatment care នេះហើយការតឹងហាប់ណែននេះបងបានរយៈពេល2ទៅ3ខែបងណាឃើញតឹងហាប់ណែន firm មកវិញបងណាអញ្ចឹងមួយ treatment បងចំណាយត្រឹមតែ40ដុល្លារបងទទួលបានស្បែកមុខតឹងហាប់ណែនត្រឡប់មកវិញបងបងកុំឲ្យឱកាសរំលងផុតទៅបងណាសម្រាប់បងបងដែលគាត់ចង់បានស្បែកមុខក្មេងជាងវ័យតឹងហាប់ណែនកុំភ្លេចធ្វើការកក់ជាមួយនឹង treatment anti aging treatment care របស់ Healand អរគុណច្រើន។